ខេក៏ជម្រាបសួរបាទហ្នឹងហើយខ្ញុំឈ្មោះតារាបាទហ្នឹងហើយថ្ងៃនេះផ្ទាល់អូខេក៏ដល់ថ្ងៃកំណត់ដែលថាខ្ញុំហ្នឹងជាមួយប្អូនប្រុសម្នាក់ដែលថាឈ្មោះថាណាតាបាទហ្នឹងហើយណាតាគឺជាមនុស្សម្នាក់ដែលថាស្រឡាញ់ពុកមាត់បាទហ្នឹងហើយពីមុនអូខេក៏ថ្ងៃដែលថាគេនេះណាត់ខ្ញុំអូខេក៏កំណត់ជាមួយខ្ញុំគេថាសន្យាក្នុងរយៈពេល3យ៉ាងយូរបំផុត4អាទិត្យគេនឹងធ្វើឲ្យខ្លួនគេនេះមានពុកមាត់ឲ្យច្រើនតែម្ដងដោយពីមុនក៏គេអត់ដែលមានពុកមាត់ទេថ្ងៃនេះផ្ទាល់អូខេក៏ដល់ថ្ងៃកំណត់ដែលថាយើងនេះជួបគ្នាអូខេក៏ពីមុនខ្ញុំនឹងគេហ្នឹងក៏ខានជួបគ្នាមក3អាទិត្យជាងហើយបាទហ្នឹងហើយថ្ងៃនេះក៏ដល់ថ្ងៃថាយើងហ្នឹងប្រជុំការងារឲ្យដែរក៏បានជួបគ្នាអញ្ចឹងហើយចង់ដឹងថាការតាំងចិត្តឬក៏ការដែលថាអ្វីថាគាត់នេះដាក់តាំងថាខ្លួនឯងនេះចង់បានពុកមាត់ហើយក៏គាត់នេះបដោះបានតាមអ្វីថាខ្លួនឯងត្រូវការឬក៏អត់បាទហ្នឹងហើយអញ្ចឹងក៏យើងនេះទៅមើលផលតបស្នងទាំងអស់គ្នាបាទសួស្ដីអូនបងអូខេអូខេមិនដែរយើងក៏បែកគ្នា3អាទិត្យជាងហ្នឹងមែនអត់បាទបាទបាទអូខេក៏អូយអ្វីថាយើងធ្លាប់និយាយគ្នាអូខេក៏អូនឯងពេលហ្នឹងក៏ណៃសន្យាថាក្នុងរយៈពេល3អាទិត្យទៀតអូនឯងនឹងជួយខ្លួនឯងមានពុកមាត់នេះឥឡូវមានទេបងមានទេណាអូខ្មៅមែនទេអូខេតែសារខ្ញុំប្រាប់បទផាននេះបាឡានអេចបងចឹងហ្នឹងហើយបាឡានអេប្រោះសក់ប្រោះពុកមាត់ប្រោះចិញ្ចើមបានទាំងអស់ខ្ញុំប្រាប់វារយៈពេល3អាទិត្យហ្នឹងគឺវាជួយខ្ញុំដោះមកឈប់សិនឥឡូវបងសុំពិនិត្យសិនថាពុកមាត់ហ្នឹងលក្ខណៈវាការពិតឬក៏ខ្លាំងខ្លាយអូខេអូយអូឈឺអូខេក៏ពុកមាត់ពិតក៏អាចខ្លាចអត់មែនតែនទេប៉ុណ្ណាខ្លាចដូចហ្នឹងអូខេក៏អូខេក៏ពុកមាត់ពិតប្រកបអូខេអញ្ចឹងក៏យើងមានអ្វីអាចជួយណែនាំអតិជនយើងបន្តិចបានអូខេសម្រាប់ថាបងបងអតិជនទាំងអស់គ្នាដែលថាគាត់ចង់កម្ងទិញបទផលក៏អាចកម្ងទិញបានបាឡានអេកនេះគឺធានាជូនតែម្ដងសម្រាប់ការប្រកបពុកមាត់ប្រកបចិញ្ចើមប្រកបសក់ឆោតំពេកអីចឹងគឺធានាជូនបានអាចកម្ងទិញបានពីខ្ញុំតាំងពីអ្នកបានណាបងអូខេអូខេក៏សូមចាប់មើលពុកមាត់គាត់បន្តិចមើលច្បាស់បន្តិចមកអូខេអានេះក៏គាត់ប្រើបានផលផ្ទាល់នេះគ្នាបានហ្នឹងហើយពីមុនដែលថាគាត់នឹងជួបខ្ញុំហើយណាត់ជាមួយខ្ញុំអូខេក៏ពុកមាត់គាត់អត់មានទេឥឡូវក៏មានហើយបានហ្នឹងហើយអូខេអញ្ចឹងហើយក៏អស់បារម្ភជាមួយអ្នកដែលថាចាប់អារម្មណ៍ចង់បដោះស្ទក់បដោះពុកមាត់ឬក៏បដោះអីជាដើមហ្នឹងហើយក៏បដោះបានគ្រប់បែបយ៉ាងបានហ្នឹងហើយអូខេក៏មានការធានាជូន 100% ផ្ទាល់នេះគ្នាបាទសូមអរគុណ